ចប់បាត់ហើយកូនសិស្សលោកគ្រូផាត់សដាមកហងមាសចំនួន2ដងមកដល់មកសន្លប់ទាំង2ដងនេះជាការប្រកួតជាមួយនឹងសិស្សលោកគ្រូសេនមុនថេនបាទប៉ែនកាក់ដេវីតប៉ែនកាក់ដេវីតនេះទៅប្រកួត11ដងលើកនេះទេប៉ុន្តែអឺការប្រកួតរបស់គេពិតជាល្អមែនទែនហើយបើនិយាយពីប្រវត្តិប្រកួតទៅតែចូលប្រកួតមិនតាន់បានមួយឆ្នាំទេតែការតែសមត្ថភាពរបស់គេគឺពិតជាល្អមែនទែនហើយនេះគឺឈ្នះរទ្ធី Enjoy នៅទឹក2បងប្អូន គេឃើញអីផ្លែដើមដើមមានជីវជាតិសម្រាប់ស្នងគុណខ្មែរយើងបន្តទៅទៀតបានក្បាច់ ទីចយថាអត់អីទេបងអើយបើសិនចូលវាយហើយអាគាត់ជើងក្រោមមួយសិនអាគូគូទីឲ្យទីប្រកួតបន្តទៀតបាទគូទី2បងប្អូនបាទគីឡូ60បាទចេញទៅលឿនមកជួយមកមកជួយ 2 3 4 5 6 7 8 អូយអូយអូយប្រឡងថ្មីមួយទៀតហើយរបស់លោកគ្រូសែនបន្ថែមប៉ែកាដេវី អាក្រុមការងាររបស់យើងនឹងពីនាទីបានច្បាស់នៅក្នុងទឹកទី2នេះបាទសម្រាប់កីឡាករបង្គោលក្រហមរបស់យើងអាចព្រួលហើយកីឡាករបង្គោលខៀវបកបងគូប្រកួតនៅក្នុងធារវេលា1នាទី41វិនាទីបន្តិចដល់សតមួយ ឥឡូវនេះសូមរូបភាព slow motion បាទសូមរូបភាព slow motion អូយអបអសាទរជាជំនះរបស់ប៉ែកាដេវី មួយគូនេះសូស៊ីចុង វីហូបជាផលិតផលបំប៉នសុខភាពសន្លាក់សរសៃអាស៊ីតវីហូបហូបហើយជា